បងគាត់ថាលោកតាពេលដែលគាត់មានខន្តីហេតុអីបញ្ហាចូលមកគាត់កាន់តែធំសំណួរចៅសួរថានៅពេលដែលចេះអត់ធ្មត់ខ្លះហើយណាមានខន្តីខ្លះហើយហេតុអីក៏ជួបបញ្ហាកាន់តែធំទី1ត្រូវដឹងថាមានរូបមានទុក្ខជាធម្មតាបញ្ហាហ្នឹងមិនមែនមានតែយើងទេគេឯងគ្រប់គ្នាមានគ្រប់តែគ្នាហ្នឹងហ្នឹងហើយព្រោះតែបញ្ហាហ្នឹងខុសខុសគ្នាបាច់ឆ្ងល់ទេទី1គឺថាបញ្ហាតែងតែជួបដូចគ្នាកាលណាយើងបរិចណាបរិចអាជីវកម្មកាន់តែធំគឺបញ្ហាកាន់តែច្រើនហ្នឹងមានជាធម្មតាកាលណាយើងឧបាទានប្រកាន់មាំកាន់តែខ្លាំងបញ្ហាក៏កាន់តែធំកាលណាយើងមានគ្នាកាន់តែច្រើនគឺយើងមានបញ្ហាកាន់តែច្រើនដែរហើយជារឿងធម្មតាទី1ទី2ឲ្យតែពេលណាយើងមានការអត់ធន់នឹងធម្មជាតិចាប់ផ្ដើមបង្រៀនយើងហើយហ្នឹងហើយកាលណាវិមិត្តចិត្តរបស់យើងឧទាហរណ៍វិមិត្តចិត្តរបស់យើងទំហំ1ម៉ែត្រយើងនឹងជួបរឿង1ម៉ែត្រហ្នឹងទំហំចិត្តឡើងដល់2ម៉ែត្រវានឹងជួបរឿង2ម៉ែត្របញ្ហាទាំងអស់នឹងស្រូបចូលមកដើម្បីបង្ហាត់យើងណាបង្ហាត់បង្រៀនយើងឲ្យយើងមានបញ្ញាកាន់តែរឹងមាំក្នុងការដោះស្រាយបញ្ហាយើងមិនអាចទៀមទាចង់បានតែអារម្មណ៍ល្អណាចង់បានតែសុខចង់បានតែរឿងល្អល្អចង់បានតែសរសើរចង់បានតែសុខមិនបានទេអត់អាចទេព្រោះធម៌របស់លោកនេះមាន8យ៉ាងយើងដឹងហើយលោកធម៌8គឺបានលៀបបាត់លៀបបានយួរបាត់យួរសរសើរនិន្ទាសុខទុក្ខវាជាធម៌របស់លោកនេះអញ្ចឹងបើយើងរស់នៅក្នុងលោកនេះយើងត្រូវតែជួបរឿងលោកហ្នឹងឯងជួបរឿង8យ៉ាងហ្នឹងកណាជីវិតរបស់យើងឡើងខ្ពស់ក៏គង់មានថ្ងៃធ្លាក់ទៅវិញដែរធ្លាក់ទៀតដែរបើមានការធ្លាក់ចុះគឺគង់តែមានថ្ងៃឡើងខ្ពស់វិញណាវាជារលកជីវិតឬរលកលោកធម៌ណារលកលោកធម៌ដែលយើងត្រូវជួបអញ្ចឹងអស់គុណបញ្ហាទៅពេលណាដែលយើងជួបបញ្ហាគឺយើងញញឹមហើយរីករាយហ្នឹងហើយគឺស្កាត់សំលាស់ញៀនក្នុងការដោះស្រាយបញ្ហាហ្នឹងហើយកណ្ដាដោះស្រាយបញ្ហាវាคล้ายទៅជាពិសោធន៍คล้ายទៅជាបទពិសោធន៍ថ្ងៃក្រោយជួបរឿងកណ្ដាធំធំយើងកាន់តែមានពិសោធន៍កម្លាំងធម៌ពលចិត្តរបស់យើងបញ្ញារបស់យើងកាន់តែរឹងមាំហ្នឹងណាដូចក្មេងតម្រៀនដើរអញ្ចឹងដើរដំបូងដួលក្រោយមកវាដើរមាំមែនទែនទោះបីក្លុកក្ហុកអីប៉ុណ្ណាក៏វាអាចការពារខ្លួនមិនឲ្យដួលបានដែរអញ្ចឹងគឺបញ្ហាហ្នឹងសាងភាពរឹងមាំឲ្យយើងទេ